បាទបងប្អូនជួនរួមជាទាំងអស់ជាទីមេត្រីយើងឃើញថារហូតមកដល់ម៉ោងនេះគឺមេឃបាំងថ្ងៃហើយគឺម៉ោង 7:15 នាទីហើយយើងឃើញថាកម្លាំងសន្តិសុខត្រូវបានគេដាក់មកជាបន្តបន្តហើយនៅកន្លែងខ្ញុំនេះគឺគាត់កំពុងតែប្រជុំជួរហើយមិនដឹងថាមានផែនការយ៉ាងណានោះទេដោយសារថាព្រឹកនេះបើតាមយើងដឹងគឺយ៉ាងម៉េចកញ្ញាតាមយើងដឹងដំណើររបស់គណៈបកសង្គមជាតិបានមកដាក់ការនៅទីលានមកនឹងត្រូវមកដាក់ការនៅទីលានជាតិធំដែរព្រមទាំងចងខ្សែបូនៅទីលានជាតិដែរដើម្បីដោះលែងទីលានជាតិធំដែរបាទពីព្រោះថាឥឡូវនេះគឺគ្រាន់តែគេគម្រោងថាមកដាក់កាងគឺថាបិទចិត្តឈឹងតែម្ដងឲ្យគ្រប់ច្រករហូតនៃបរិវេណទីលានវិជាធិបតីជាមុនហ្នឹងគឺបិទតែត្រឹមទីលានទេហើយអាចច្រកច្រកចូលផ្លូវចិត្តទីលានទៅបានគេបើកឲ្យដំណើរការប៉ុន្តែដោយសារព្រឹកនេះគឺបិទចិត្តឈឹងតែម្ដងហើយយើងថាយើងមិនដឹងថាហេតុការណ៍នឹងទៅជាយ៉ាងណាទេហើយដូច្នេះបងប្អូនចង់ដឹងថាហេតុការណ៍ទៅជាយ៉ាងណាសូមកុំភ្លេចតាមដានផេកអ្នករាយការណ៍ពិសេសបាទហើយមិញយើងគ្រាន់តែយើងឈររាយការណ៍ហ្នឹងគឺពួកគាត់ចង្អល់មកក្រុមការងារអ្នករាយការណ៍ពិសេសនៅក្រោយហ្នឹងគឺឃើញថាកម្លាំងសន្តិសុខខណ្ឌដូនពេញគឺប្រកែកណាខាងវាយខាងធ្វើបាបវិជារាស្រោត្រង់តំសោយហើយនៅពេលនេះសូមបងប្អូនទស្សនាទស្សនវិជ្ជានៃការទស្សនវិជ្ជានៅចិត្តទីលានវិជាធិបតីនៅស្ពាននេះចិត្តវត្តក្នុងដូចតើបាទសូមជើញ